ក្នុងដំរាសានហើយនឹងកំណត់ត្រាចាប់សៀនសត្វតែមាននាមផ្សោតចិនក្នុងកំណត់ត្រាខ្វាំងតុងក៏មានពូជអបោផ្សោតដែលប្រកាសខ្លួននៅម្ដុំកោះហុងកុងលូថេងខ្ញុំសើរឿងដែលគេទិញជំនួសនៅអង់គ្លេសមានឯណាពេលលើកទូរស័ព្ទភ្លាមអាយីមិនក៏បងរកឃើញពីនេះអារម្មណ៍មកឡកមកទីនេះអាចទៅណាបានទៅដុកទ័រផាន់យ៉ាងម៉េចហើយមិនអីទេទៅវិញមុនហើយបងមិនទៅជាមួយពួកគេទេហ៎មើលនេះទៅអរគុណចង់សើចណាស់នាងជាអ្នកនាងធំខាងលូចាប់ហួយតែបងបែរជាយកស្គរក្រមឲ្យវិញអ្នកនាងធំស្អីទៅមិនបានថាអាមួយហាងចាប់ហួយទៅសុំទោសប៉ាម៉ាក់ធ្វើឲ្យបងហើយនឹងដុកទ័រផាន់ភ័យពួកយើងនៅតាអាវមិនសូវដឹងអីនោះទេមិនដូចជាបងស្គាល់ដុកទ័រអនុបណ្ឌិតនិស្សិតអស់នឹងឯនេះជាពិសេសនឹងបើវាពិតមែនបងចេញទៅយូរហើយអ្វីដែលបងឃើញអ្នកដែលបងស្គាល់ខុសពីយើងថ្ងៃក្រោយបើបងរកប្រពន្ធរៀបការមានកូននោះមកជារនអ្នកដែលដូចគ្នាមែនហើយស្រី3អ្នកព្រឹកមិញបងស្រឡាញ់ម្នាក់ណាបំផុតពួកគេគ្រាន់តែជាមិត្តភក្តិធម្មតាតែថ្ងៃណាមួយបងត្រូវរកមនុស្សស្រីមករៀបការម្នាក់នៅជួទៀតណាឯងជាមួយបងពីនតែតុងគ្នាយូរមកហើយមុខជាត្រូវការមុនមែនទេកាត់អីលែងដៃខ្ញុំមិនចង់ឲ្យបងឃើញខ្ញុំពេលនេះសុំទោសមិនបាច់សុំទោសទេធ្លាប់និយាយច្រើនឆ្នាំមុនហើយបងគ្មានខុសចំពោះខ្ញុំបងគ្រាន់តែអត់ស្រឡាញ់ខ្ញុំបងសន្តែកលែងដៃទៅបើបដិសេធខ្ញុំឲ្យប្រកាសពជាបន្តិចទៅស៊ីងប្រយ័ត្នស៊ីងឯងមិនអីទេដឹងខ្លួនឡើងយ៉ាងម៉េចហើយប៉ាម៉ាក់នៅឯណាខ្ញុំទៅប្រាប់ពួកគាត់ចាំមិនបានចាំអីមិនបានសោះស៊ីងកុំលេងសាច់អីកុំនិយាយថាភ្លេចបងអាចចាំបងបានទេខ្ញុំចាំបានបងគឺបងសន្តែងអ្នកស្លាប់ភេទស្រីអាយុ7ឆ្នាំមានជំងឺមើមេតជំងឺក្មេងផ្សោតនេះទេសមានមកដល់ថាជាមនុស្សថែមទាំងជាក្មេងស្រីទៀតដែលមិនគ្រប់លក្ខណៈស្លាប់ប្រុសកាំងថ្លើមមូលហេតុការស្លាប់មិនគួរសង្ស័យខ្ញុំថាក្មេងស្រីប្រកាសជាស្លាប់ហើយឪពុកម្ដាយអត់បានប្តឹងហើយក៏យកទៅកប់នៅឡាងតែម្ដងទៅការស្រាជារបស់ប៉ូលីពេលអ្នកប្តីប្រពន្ធនេះពេលលើពាក្យថាលូថេងក៏ភ្ញាក់ផ្អើលណាស់មានជួជំងឺសរសៃប្រសាទឬលោកថាពេលអ្នកប្តីប្រពន្ធនេះជាឪពុកម្ដាយរបស់ក្មេងនេះឬក៏អត់ថាទៅក៏ចំណែកដែរតាំងពីសឿបានកើតមកពូលីលាក់មិនឲ្យអ្នកស្រុកបានឃើញមុខទេលើកដំបូងអ្នកខ្ញុំបានជប់ស្អីគេអាយុ7ឆ្នាំថ្ងៃនោះគឺគេលួចចេញពីផ្ទះហើយក៏បានត្រាស់ចូលទឹកនៅពេលដែលស្រង់មកក៏បាត់ការចងចាំអ្នកជាឪពុកម្ដាយលាក់កូនស្រីចម្លែកណាស់តើតែកូនស្រីជាក្មេងចម្លែកប៉ុណ្ណឹងក៏បកស្រាយបានហើយបើសពនឹងជាកូនស្រីរបស់ពួកគាត់ហើយចុះស៊ីអ៊ីងគឺជានរណាគេដែរទៅ
លោកថាសៀវអេងបាត់ការចងចាំពេលអាយុ7 ឆ្នាំអាចទៅរួចមានច្រើនយ៉ាងដូចជាពីអ្នកប្តីប្រពន្ធនេះកាត់កូនភ្លោះឬមួយក៏ទៅយកក្មេងមកចិញ្ចឹមការពិតវាយ៉ាងម៉េចត្រូវពឹងលើលោកហើយ ខ្ញុំធ្លាប់រៀនទូទាយបៀជីនបូស៊ីនវិជ្ជាមើលផ្កាយពិតមែនតែជិតកំណត់របស់ស៊ីអ៊ីងខ្ញុំក៏មិនចង់ប្រើវិធីនេះដែរ អធិការជាប៉ូលីសចង់ស៊ើបមើលថាពីអ្នកប្តីប្រពន្ធធ្លាប់មានកូនពិការឬទទួលចិញ្ចឹមក្មេងឬអត់វាមកជាមិនពិបាកទេដឹង ពិតមែនហើយ ណែកុំថាខ្ញុំមិនបានប្រាប់ណាចេញទៅហើយកុំនិយាយផ្ដេសផ្ដាសឲ្យសោះថ្នាក់លើបញ្ជាឲ្យបិទព័ត៌មាន រឿងតខ្លួនអ្នកល្បីសំខាន់ណាស់ហុងកុងមានសិទ្ធិនៅក្នុងការនិយាយអ្នកស្រុកមានសិទ្ធិក្នុងការដឹង លោកគិតមើលខ្លួនឯងទៅលោកជាអ្នកជួបសពមុនគេប៉ូលីសនៅសង្ស័យលោកនៅឡើយទេ ឈួតទេខ្ញុំគឺជាអ្នកប្តឹងទុកមនុស្សល្អចេះចោលចិត្តសឿងប្តឹងខ្ញុំទៅកុំឃុំខ្លួន48ម៉ោងអាយី អាយ៉ាមើលចុះឈួតមែនតែនហើយប៉ូលីសអស់នេះមិនប្រឹបដល់លេងថែមទាំងហាក់មិនតិចស្លឹកទៀត សុំតើលោកគ្រូធ្វើឲ្យលំបាកចាំខ្ញុំចេញឲ្យ មិនបាច់ទេគ្រូមានលុយបង1000ស្លឹកទៀតក៏បានដែរ ទុកទៅលោកគ្រូឡើងឡាន នៅទីបំផុតបានអង្គុយស្ងាត់ស្ដាប់នាងនិយាយហើយយប់នឹងដើម្បីគ្នាការពិតមានរឿងអីទៅ លោកធីមស្លាប់ហើយខ្ញុំមិនដឹងថាឃាតករទៅនៅក្នុងបន្ទប់នេះ ឃាតករក៏ស្មានមកដល់ដែរពេលសម្លាប់មនុស្សហើយមិនទាន់រត់ផងហើយនាងក៏មកដល់ហើយក៏វាយនាងស្លាប់មិនសម្លាប់បបិទ្ធបនត្រូវទៅលាបំណន់បន្តិចហើយ លោកគ្រូលោករៀនផងធ្វើការផងរវល់ណាស់មែនទេ ចង់ឲ្យជួយរកឃាតករ ច្បាស់ហើយលោកត្រូវឃុំដល់តែ2ថ្ងៃថែមទាំងបានវិក័យប័ត្រផាកមិនដឹងលោកមិនប្រាប់ដល់លេងវាងាយៗទេដឹង កូនសិស្សចិត្តក្លាហានគ្រូក៏មិនថយដែរកុំបារម្ភអីជួយរកឲ្យនាង អរគុណលោកគ្រូតែមួយរយៈនេះខ្ញុំរកឱកាសសាកសួរប៉ូលីសដែរលើនិយាយថាជន់នឹងទំនេរមកយូរហើយគ្មានកាមេរ៉ាថែមទាំងគ្មានសាក្សីឃើញមនុស្សគួរឲ្យសង្ស័យចេញពីអគារនឹងថែមទៀតផង អែមដូរពីរងទៅជាមួយដំណោះហើយ ធ្វើតាមលោកនឹងតែមិនបានផលសោះ មិនប្រកាសទេមិនប្រកាសថាវាអាចថតជាប់អីខ្លះមនុស្សដើរទៅដើរមកដូចជាផ្សារណាត់ អគារឧស្សាហកម្មមានអ្នកមកធ្វើការលោកគ្រូ ជួយមិនបានទេវិធីនេះមិនបានផលត្រូវគិតសាស្ត្រថ្មី មិត្តភ័ក្តិអ្នកសារព័ត៌មានបើចង់ចាំជួយទៅចាំនៅខាងក្រៅទៅ អ្នកប្រុសធីមស្លាប់ជាព័ត៌មានធំអ្នកគ្រប់គ្រងនិងប៉ូលីសលាក់ព័ត៌មានស្កាត់ជ្រាបហើយនៅដេញចេញទៀត កុំធ្វើឲ្យលំបាកចិត្តអី ចាំមិនដែរសម្រាប់តែបានទៅទៀត អសុំទោសកុំធ្វើឲ្យបុគ្គលិកលំបាកអី លោកចិនប៉ូលីសចាប់ឃាតករបាននៅ ខ្ញុំសូមបញ្ជាក់ម្ដងទៀតបើមានព័ត៌មានថ្មីពួកយើងនឹងប្រាប់មិនឲ្យដាច់ព័ត៌មាននោះទេណាអរគុណណាស់អញ្ចឹងចាំទីនេះចុះ ជួយប្រាប់ចាំតែវាចាំបាច់វិញលោកចិន លោកចិនជួយប្រាប់តិចមកជុំសិនមិននិយាយអីផ្ដេសផ្ដាសអត់ អត់ទេអត់មាននិយាយអីទេ មិនបាននាងឈប់សិនទៅពីអាទិត្យនេះមិនចាំបាច់មកអ៊ីហ្វីសទេណា ចាប់បាន អេមិនពេលនេះមកពេលនេះបានមិនធ្វើការទេ មួយរយៈនេះមានតែអ្នកកសែតចោមរោមថ្នាក់លើខ្លាចខ្ញុំនិយាយផ្ដេសផ្ដាសក៏ឲ្យឈុំ អូបញ្ជាក់ថានាងដឹងអាកំបាំងកំពូលហើយ គេដឹងប្រងព្រាតអស់ហើយថាកែធំចិត្តស្លាប់ហើយដឹង បើអញ្ចឹងខ្ញុំត្រូវប្រញាប់លក់ភិហ៊ុនហើយ តែស្មានមិនដល់ថាលោកធីមស្លាប់លឿនជាងថកែ លោកធីមស្លាប់យ៉ាងម៉េចទៅ មិនដឹងទេថ្ងៃនឹងស្មានថាវ៉ាបើកឡានទៅមន្ទីរពេទ្យមិនដឹងថាទៅទីនឹងធ្វើអីឬមួយពាក់ព័ន្ធនឹងសៀវគួរ សៀវគួរអ្នកណា ក
អ្នកស៊ើបឯកជនរាល់លើកដែលលោកធីមមកហុងកុងសៀវគួរក៏មករត់នៅក្រុមហ៊ុនចូលចិត្តធ្វើជាម្ញ៉ាយខ្ញុំទៀតផងអួតថាខ្លួនឯងមានការងារសំខាន់ ការងារសំខាន់ចាប់សហាយដឹង រកប្អូនស្រីលោកធីមត្រូវគេចាប់តាំងពីក្មេងតទៅពេលនេះនៅរកមិនទាន់ឃើញ អាយ៉ាជា20ឆ្នាំហើយមិនចោះចាញ់ទេណូ លោកធីមយកចិត្តទុកដាក់ណាស់ថ្ងៃដែលគេស្លាប់មានអ្នកស៊ើបឯកជនទេមកខ្ញុំសួរថាលើកទេគេឲ្យខ្ញុំលើក អ្នកស្រីកុំបារម្ភអីអ្នកស៊ើបឯកជនដូចជាពួកយើងថ្នឹកនឹងរឿងចាប់សហាយបំផុតជួយចាប់ផោះតាំងស្វាមីអ្នកស្រីបានហើយ អរគុណខ្ញុំដឹងថាវាមិនត្រូវប៉ុន្តែខ្ញុំចង់ដឹងថាស្រីនឹងមុខមាត់យ៉ាងម៉េចមុខមាត់ស្អាតជាងខ្ញុំមកអត់រាងស្អាតជាងខ្ញុំមកអត់ការពិតខ្ញុំចង់ដឹងណាគេមានផោះតាំងចិញ្ចឹមប្រពន្ធចង់អត់តែស្វាមីខ្ញុំជាមនុស្សប្រយ័ត្នខ្លួនណាឲ្យធ្វើយ៉ាងម៉េចទៅ មិនពិបាកទេខ្ញុំហែកចូលទូរស័ព្ទគេបានមើលឆាតគេហើយលបស្ដាប់ទូរស័ព្ទគេក៏បានដែរ អូអញ្ចឹងហ៎ ខ្ញុំហែកចូលទូរស័ព្ទគេបានមើលឆាតហើយ បែបនេះក៏ខុសច្បាប់កុំព្យូទ័រខុសច្បាប់ណា ណាឲ្យមកខ្ញុំណាឲ្យមក ហើយទៅ ឲ្យមក ហើយទៅ ឲ្យមក លេងឈឺណាស់ជួយផ ឲ្យ ោ មក ទូស័យណា គេថាមកចង់ឲ្យលោកជួយស៊ើប ជួយស៊ើបស្អី ស៊ើបអ្នកខុសច្បាប់រឿងសហាយស្មន់ហ្នឹងណា មកផឹកកាហ្វេឲ្យចាំនិយាយគ្នាហេយ៉ាអ្នកសារព័ត៌មាននិងអ្នកស៊ើបឯកជនជាគ្នាឯងទេមានអីនិយាយគ្នាក៏បានដែរណែពេលនេះលោកធីមស្លាប់បាត់ទៅហើយពួកលោកចង់ដឹងរឿងអីដែរទៅ ថ្ងៃដែលលោកធីមស្លាប់លោកទូរស័ព្ទទៅគេថាអីដែរ ទូរស័ព្ទខ្ញុំមិនបានទេរកគេទេ បុគ្គលិកកាយយួននិយាយថាអ្នកស៊ើបឯកជនទេរកគេ ពួកលោកចាប់ឃ្លេខ្ញុំបានហើយខ្ញុំក៏ហត់ធ្វើអីទៅហត់ណែសំណុំរឿងដែលជួយលោកធីមស៊ើបមកច្រើនឆ្នាំមកនេះពួកលោកមើលខ្លួនឯងទៅការនោះចោលផ្ញើរូបថតនេះមកឲ្យស៊ីចិនតុងនឹងណា លោកគ្រូកញ្ចាក់ ជនល្មើសសាក់រោគច្បាស់ ខាងប៉ូលីសក៏រកឃើញតម្រុយនេះតែពួកលោកក៏ដឹងហុងកុងមានតែអ្នកសាក់ទៅចាប់ម្ដងម្នាក់មកសួរមុខជាមិនបាននោះទេលោកធីមព្រមអស់លុយទើបបានជាស៊ើបមកដល់ពេលនេះ ស្នាមសាក់នេះដូចជាធ្លាប់ឃើញនៃណា ពូលីពូធា តាមស្រួលចុះណា អោស្ដីអង្គុយចុះមក ពូលីខលហៅខ្ញុំមកតើមានកាយមិនទាន់មែនទេ តាមពិតពួករកឯងទើបត្រូវតែជួនជាសៀវអ៊ីងនិងអាជូទៅពេទ្យគ្មានអ្នកមើលហាងមិនបានទេស្ដីលើកមុនណាពូគឺជាអ្នកខុសថ្ងៃនេះពូនឹងអស្ដីផឹកស្រាកៅនេះហើយបំភ្លេចទៅណាកុំខឹងអីទៀត ពូបារម្ភពីបញ្ជូខ្ញុំមិនប្រកាន់ទេ ប្រុសនិងប្រុសមិនគុំគ្នាឆ្លងយប់ទេមកអស្ដីលើកមុនលើនិយាយថាជួបកេះឈើមួយហើយនៅខាងក្នុងមានសពសោតហើយពេលនេះសពនៅណា ក្រែងលោកពូមិនជឿរឿងលូធីងមិនអញ្ចឹងឯង ពូមិនជឿស្រាប់ហើយជឿកាត់ដែរអីដូច្នេះអត់ទេប៉ុន្តែគ្រាន់តែឆ្ងល់តែប៉ុណ្ណឹង អូហើយជីកកប់សពមិនបានល្អខ្ញុំក៏ជោគទៅទុកក្នុងឡាងវិញ មែនហើយពាក្យចាស់ពោលថាដីតាមដីភក់តាមភក់កុំទៅរំខានពួកវាទើបមិនមាននរណាធ្វើឲ្យលំបាក រកអីពូលីខ្ញុំមកដល់ពិសាទពូ សណ្ដែកហើយនិយាយស្អីពូគ្រាន់តែឆ្ងល់ចង់ឃើញលូធីងតែប៉ុណ្ណឹងអើយ ស្អីគេហ្នឹងស៊ីវអ៊ីងនៅរស់មិនក៏ដុតកដាឲ្យគេបែបហ្នឹងខ្ញុំនឹងជោគទៅពិនិត្យនៅពេលនោះមីងជូបានសម្រាប់គុណស្រីពីកាម្នាក់ជាជំងឺក្មេងផ្សោតដោយសពដែលពូជើងបានឃើញថ្ងៃហ្នឹងហើយសពហ្នឹងគឺចឹងស៊ីវអ៊ីងពិតមែនបើចឹងស៊ីវអ៊ីងស្លាប់ហើយ
ស៊ីអ៊ីងអ្នកខ្ញុំស្គាល់ការពិតជាណាទៅខ្ញុំបានទៅសួរនៅម្ដុលកម្មាកំព្រារួចហើយពូមិញម្ដាយជោគក្មេងចូលមកចិញ្ចឹមទេសម្រាប់ថាជោគក្មេងមកពីណាមកជាមួយកូនខ្លួនឯងទៅ ពូដឹងមុនហើយថាលាក់មិនជិតមិនបានទេថាទៅរឿងទាំងអស់ធ្វើដើម្បីអាជូកូនស្រីពិការអាជូទទួលយកមិនបានសតិផ្ដើមមើលមកវាពូក៏មានហ៊ានប្រឈមមុខជាមួយអ្នកចិត្តខាងហើយក៏យកកូនស្រីទៅលាក់ពេលយប់គេចូលចិត្តនាំកូនទៅដើរលេងមានឯណាយប់នឹងអាជូជួបក្មេងម្នាក់នាងភ័យរត់ទៅប្រាប់មនុស្សចាស់ប្រាប់ថាមានបិសាចក្បាលមនុស្សកន្ទុយត្រីមនុស្សភ័យច្រើននាំគ្នាជឿមិនយូរទេរឿងនេះក៏ល្បី នេះជាដើមរឿងឃើញលូធីងកាលពី26ឆ្នាំមុន រឿងនេះកើតឡើងមិនបានយូរកូនស្រីពូលីក៏បានស្លាប់មិញជួយទទួលជោគមិនបានក៏កើតជំងឺធ្ងន់ធ្ងរ យ៉ាងម៉េចដែរប៉ាម៉ាក់នៅឯណាខ្ញុំទៅប្រាប់ពួកគាត់ ខ្ញុំមិនដឹងចាំមិនបាន អាយ៉ាស៊ីវអ៊ីងអូស្លាប់ហើយយ៉ាងម៉េចដែរកូនម៉ាក់រយូរហើយមិនអីទេណាមិនអីទេ មិញជួរត់ចូលមកអ្នកណាក៏គិតថានឹងជាកូនស្រីគាត់ភ្លេចទៅថាស៊ីវអ៊ីងស្លាប់បាត់លោកពូដឹងថាមិញជួកិច្ចបេះទើបបានជាបន្លិតដងការពិតក្រោយពីនឹងជំងឺរបស់មិញជួក៏បានធូរស្បើយជារៀងរហូតមកទល់សពថ្ងៃនេះ ការពិតគួរឲ្យខ្លាចជាងរឿងដំណាលទៅទៀតស៊ីវអ៊ីងដឹងពីឋានៈខ្លួនឯងទេ ខ្ញុំមិនដឹងថាប្រាប់គេល្អឬមួយក៏អត់ទេអ្នកដែលគេហៅថាប៉ាម៉ាក់ជាង20ឆ្នាំការពិតទៅមិនមែនជាប៉ាម៉ាក់បង្កើតខ្ញុំខ្លាចគេទទួលជោគមិនបាន តើទុកសម្បត្តិប្រចាំធ្វើអី ខ្ញុំខ្លាចថាគេមកលួសយកវិញ ប្រហែលឆ្នាំហើយអូនទុកក្មេងនេះជាកូនបង្កើតទៅហើយទោះជាស្វាមីមកវិញក៏មិនដឹងថាក្មេងណាជាកូនរបស់គេដែរ ទ្រឹស្ដីសាងនិងទ្រឹស្ដីអភិវឌ្ឍមានដើម្បីនិយាយពីប្រភពមករបស់មនុស្សអ្នកណាក៏ចង់ដឹងថាខ្លួនឯងមកពីណាការពិតស៊ីវអ៊ីងជាអ្នកណាទៅមិនក៏មកប្រកាសខ្លួននៅតាអាវខ្ញុំគិតថាមិនប្រាប់គេមិនបំណងល្អចំពោះគេទេលោកធ្វើបែបនេះមានតែធ្វើឲ្យចម្លើយលិចនៅក្នុងសមុទ្រកាន់តែជ្រៅបើខ្ញុំជាគេខ្ញុំក៏ចង់ដឹងការពិត អារម្មណ៍ណានឹងមកដល់តាអាវបបួលខ្ញុំញ៉ាំអាហារទាំងព្រឹង ស៊ីងមិនថាកន្លងផុតទៅយូរប៉ុណ្ណាមានរឿងអីក៏គ្មានហេតុផលប៉ះពាល់ដល់មិត្តភាពពួកយើងមានរឿងមួយបងនិយាយស្ដាប់ចុះ បើនិយាយទៅខ្ញុំអារម្មណ៍មិនល្អបងកុំនិយាយអី តែគ្រប់គ្នាមានសិទ្ធិដឹងពីប្រភពរបស់ខ្លួនឯង ប្រភពរបស់ខ្ញុំហ៎ នាងមិនមែនចឹងស៊ីអ៊ីងពិតប្រកបទេ បងនិយាយបានន័យថាម៉េច កូនស្រីរបស់ពូលីស្លាប់តាំងពី7ឆ្នាំមុនមិញជួយទទួលជោគមិនបានកើតជំងឺសរសៃប្រសាទថ្ងៃនោះខ្ញុំបានជួបនាងហើយនឹងធ្លាក់ទឹកចាំអីអត់បានក៏ទុកនាងជាចឹងស៊ីអ៊ីងរបស់ពួកគាត់ បងសណ្ដែងរឿងនេះលេងសើចមិនបានទេណា កូនដែលមិនជួបបានសម្រាប់មានជំងឺក្មេងផ្សោតពាក់កណ្ដាលក្រោមខុសប្រក្រតីសពសោតដែលពួកនាងបានឃើញនោះគឺជាចឹងស៊ីអ៊ីង បងថាឋានៈដែលខ្ញុំប្រាំមកជាង20ឆ្នាំមិនមែនជាខ្ញុំទេហើយខ្ញុំជាអ្នកណាមិនពិតទេមែនទេហើយខ្ញុំជាអ្នកណា ស៊ីងស្ដាប់បងសិ ខ្ញុំ ន មិនមែនសៀវអ៊ីងបងកុំហៅខ្ញុំថាសៀវអ៊ីង ស៊ីងស្ដាប់បងសិនស្ដាប់បងសិនណាទោះបីជានាងមិនមែនជាស៊ីងពិតមែនតែនាងក៏នៅតែជានាងជាស៊ីអ៊ីងដែលបងស្គាល់គ្មានថ្ងៃប្រែប្រួល អញ្ចឹងបងប្រាប់ខ្ញុំមកថាខ្ញុំជាអ្នកណា ជឿលើបងចុះបងគឺជឿប៉លីបងនឹងរកឋានៈពិតប្រកបឲ្យឯងរកក្រុមគ្រួសារពិតប្រកបឲ្យឯងបានមិនថាជីវិតខ្លាចទៅជាបែបណាទេបងនៅក្បែរឯង អនុសស្រីមេកង អូលោកពូមែនដែរទេ មែន ដំបងអរគុណដែលលោកប្រាប់តែកុំតាមយើងកុំទើសតែងយើងធ្វើការ បងមេកងយល់ចិនតិចទៅខ្ញុំគឺជាអ្នកយកព័ត៌មានគឺចង់បានព័ត៌មានហើយយល់ដល់ខ្ញុំជាអ្នកផ្ដាល់ដំណឹងចែកគ្នាញ៉ាំបន្តិចទៅណាលោកតាមទៅបានតែកុំទើសតែងយើងធ្វើការណាបានថតរស់ឲ្យទៅភ្លាមមិនធ្វើឲ្យល្បាតដាច់ខាតតោះត្រៀមឲ្យចាត់ការទៅ សួស្ដីខ្ញុំជាប៉ូលីសធ្លាប់ជួបម្នាក់នេះដែរអត់អូមិនដែលឃើញទេមើលច្បាស់បន្តិចទៅមិនដែលឃើញទេ
ស្ដីធ្លាប់ឃើញម្នាក់នេះដែរទេអូដូចជាធ្លាប់ឃើញនៅហាងចាប់ហួយលៃជួអរគុណ យប់នេះស្ងោរឆ្អឹងជ្រូកល្អទេ ល្អ ហើយញ៉ាំឆាប់បន្លែអីទៅ ស្អីក៏បានដែរ អើយស្លាប់ហើយអត់បិទទ្វារដែកទេអី ខ្ញុំដឹងហើយស៊ីធានពុតជាភ្លេចបាត់ហើយ សួស្ដីប៉ូលីស លោកប៉ូលីសមានកាយដែរ តើស្គាល់ម្នាក់នេះដែរទេ គេជាមិត្តភក្តិខ្ញុំស៊ីធានមានកាយដែរយើងមានរឿងចង់សួរគេនៅណា គេនៅលើឡៅ ជួយនាំទៅរកបន្តិចទៅ អឺ អត់ទេអាស៊ីបើកទ្វារបន្តិចប៉ូលីសមក មានកូនសោតទេ មានទេប្រុសមានសាក់ស្លាប់ ក្នុងរឿងដំណើរខ្លួនលោកថេងពោពេញទៅដោយសកាត្រីចេះរកត្រីស៊ីពេលតែមួយវាចូលចិត្តផឹកឈាមមាន់ ដំណើរលោកធីង ម៉ា អេង យ៉ាងម៉េច ខាងក្នុងគឺមានអ្នកស្លាប់ អាស៊ីស្លាប់នៅលើឡៅ មិនក៏វាបែបនេះកុំភ័យម៉ាក់កុំភ័យអី អ្នកប្រធានជួលអ្នកស៊ើបឯកជនតាមស៊ើបរកបងស្រីរបស់គេដែលត្រូវចាប់ខ្លួន ជនល្មើសសាក់រូបចង្វាក់ លោកធីមជួលអ្នកស៊ើបហើយតាមរកបងស្រីហើយគេបានទទួលទូរស័ព្ទពីអ្នកស៊ើបហើយទៅអគារឧស្សាហកម្មបែកបាក់ទូរស័ព្ទនេះមិនមែនទេពីអ្នកស៊ើបឯកជនទេ ជនល្មើសពិតមកជាដឹងរឿងលម្អិតចែកជើងមិនខានការចាប់ខ្លួនអាចប្រាប់ព័ត៌មានពិតបញ្ឆោតឲ្យលោកធីងចាញ់កល ពេលលោកធីមត្រូវសម្រាប់កាមេរ៉ារបស់ខ្ញុំនោះគឺថតជាប់ប្រុសដែលមានសាក់រូបចង្វាក់ប្រកាសខ្លួននៅម្ដុំកន្លែងកើតហេតុខ្ញុំប្តឹងប៉ូលីសពួកគេមើលកាមេរ៉ាស៊ើបតាមបតាស៊ើបមកដល់តាអើហើយមានអ្នកណាបែរជាមកជួបសពគេជាឃាតករមិនត្រូវសម្លាប់ ស្រីនេះដូចជាអ្នកណាឬក៏ជាស៊ីអ៊ីង ហៅឡូនាងបុយៈថាម៉េចឈួតទេដឹងប៉ូលីសឈួតហើយឯងពាក់ព័ន្ធអីជាមួយនឹងលោកធីមហើយមិនក៏ទៅជាសម្លាប់លោកធីម កៃយួនប្រាប់ប៉ូលីសថាខ្ញុំមានប្រវត្តិពេលនៅអង់គ្លេសតាមដានច្រើនដងមានម្ដងវាធ្វើឲ្យគេត្រូវឡានបង ហើយឡានវាពាក់ព័ន្ធស្អីជាមួយនឹងឃាតករទៅ ប៉ូលីសសន្និដ្ឋានថាលោកធីមអាចដឹងថាខ្ញុំតាមមកពីហុងកុងជួបខ្ញុំហើយក៏ឆ្លោះគ្នាខ្ញុំជ្រុលដៃសម្រាប់គេ លោកធីមត្រូវកំបិតចាក់សម្លាប់ជ្រុលដៃយ៉ាងម៉េចទៅបានកំបិតមកពីណា ពួកគេថាសាងឡើងបានគ្រាន់តែយកដុំឥដ្ឋដាក់លើទ្វារហើយបិទទ្វារឥដ្ឋក៏ធ្លាក់ចំក្បាលបាន ប៉ូលីសឈួតហើយមូលប្រកាច់ហើយនិយាយបានគ្រប់រឿងមិននិយាយថាឥដ្ឋមាន GPS ទៅហោះមកក្បាលនាងបានខ្លួនឯងទៅ អ្នកដែលស្លាប់គឺលោកធីមគ្រប់កាយយួនដាក់សម្ពាធប៉ូលីសហើយសង្ឃឹមថាគ្រាន់តែចាប់យកមកសម្ដែងល្ខោនទៅបើចាប់ប្រុសដែលមានស្នាមសាក់ចាប់ជនល្មើសបានគេនឹងដោះលែងខ្ញុំ តែគេស្លាប់បាត់ទៅហើយ មិនក៏ស្លាប់ស្រួលបែបនេះ មិនដឹងដែរប៉ូលីសកំពុងទៅស៊ើប គេស្លាប់ហើយដោយគ្មានសាក្សីហើយខ្ញុំគិតធ្វើយ៉ាងម៉េច យ៉ាងម៉េចដែរអាចយ៉ាងម៉េចដែរ ប៉ូលីសប្តឹងហើយ ផតតាំងគ្រប់ហើយ អាយជាអ្នកកសែតតាមដានលោកធីមពេញមួយថ្ងៃមានគំនុំដល់គ្នាដុកទ័រផាន់នាងជួយមកច្រើនអ្នកមកហើយអ៊ីសឿងគុនគឺជាមនុស្សល្អហើយច្រើនអ្នកទៀតមិនជួយអាយផង ពេលមានរឿងក៏ហៅដុកទ័រឲ្យណោះ យើងជាសិស្សនិងគ្រូខ្ញុំនិងគេគឺជាសិស្សនិងគ្រូអាយជាសិស្សចៅនាងអញ្ចឹងហីឃើញមនុស្សស្លាប់ហើយមិនក៏មិនជួយ ណែចុះទោះជាលោកមិនសមវរខ្ញុំក៏មិនបដិឲ្យគេត្រូវមកបង្កាច់ដែរណែអ្នកណាក៏ជឿថាអ្នកដែលសម្លាប់លោកធីមជាអាធាមិនឆ្ងល់ទេមែនទេតែអាធាក៏ត្រូវគេសម្លាប់អ្នកណាជាអ្នកសម្លាប់គេចំពោះប្រការនេះខ្ញុំហ៊ានវិភាគថាពាក់ព័ន្ធនឹងរឿងដំណើរលូធីងមានច្បាប់របស់គតិជនវិទ្យាការពិតទៅអ្នកនេសាទជាចៅសមុទ្រពួកគេទៅកន្លែងមួយទៀតចាប់អនុស្រីមកដើម្បីលាក់បាំងទោសក៏និយាយថាស្រីអស់នឹងជានាងផ្សោតដែលជួបក្នុងសមុទ្រ នៃរបស់នាងគឺពូលីជាម្នាក់ក្នុងចំណោមជនល្មើស
ដូចជាចៅសមុទ្រចាប់កូនស្រីរបស់គេមកតែសមាំងថាជុំមកចិញ្ចឹម ឈៀនចុងស៊ូធ្លាប់និយាយថារឿងចៃដន្យនៅលើលោកនេះជារឿងពិតដែលត្រូវតាប់តែងពាក់របាំងមុខសាក់គិតមើលជនល្មើសនឹងឪពុកចិញ្ចឹមជាមិត្តភក្តិនឹងគ្នាចៃដន្យពេកទេមិនក៏មិននិយាយថាជនល្មើសចាប់ចំណាប់ខ្មាំងមករកបាក់ពួកនៅតាអាវ ចំណាប់ខ្មាំងត្រូវសម្លាប់ហើយតើ ជើងសង្ស័យថាស៊ីងដែលជួបពួយជើងនៅហាងលូចាប់ហួយគេចាំក្តីការពី7ឆ្នាំមិនបានហើយក៏ត្រូវម្នាក់ឈ្មោះចឹងលីយកមកចិញ្ចឹមក្នុងនាមជាកូនស្រី ឬមួយអធិត្រូវចឹងលៃសម្លាប់បបិទ្ធបន សន្និដ្ឋានហើយត្រូវតែពិសោធន៍យើងបបែកគ្នាធ្វើការ ខ្ញុំត្រហៀងយន្តសើប្រភពរបស់ចឹងលៃ អូខេខ្ញុំនាំដុកទ័រផាន់ទៅផ្ទះលូចាប់ហួយក្រែងលូបានជួបផុតតាំងជួយល្មើសខ្លះណា រមន់សំណក់ទឹកសកាត្រីលូថេងសម្លាប់មនុស្ស នាងសម្ដេចលើពុធាត្រូវលូធីងសម្លាប់ឯង អត់ទេគេត្រូវចាក់ពីក្រោយពិតជាថ្វីដៃមនុស្ស ជនល្មើសបន្លំធ្វើជាលូធីងសម្លាប់មនុស្សនិងមូលបង្កាច់លូធីងមិនឲ្យប៉ូលីសស៊ើបបន្ត បើវាបែបហ្នឹងមកជាមិនប្រាអាវុធមនុស្សសម្លាប់មនុស្សទេ ហេតុអីបានជាបន្លំធ្វើជាលូធីងស៊ឺអ៊ីញ៉ាគ្មានលុយរីអាប់ទេហ៎ ចុះតើឥឡូវហើយតាមស្រួលខ្ញុំចុះទៅសិនហើយ ពេលស្លាប់ប្រហែលជាម៉ោង2ទៅម៉ោង3 គ្រាន់តែទ្វារដែកនឹងលើឡៅមានកូដសោះពីចំណុចជនល្មើសចូលមកយ៉ាងម៉េចបាន ពេលដែលពលីនឹងមិញជូមកបើកហាងក៏ឃើញទ្វារដែកនៅខាងក្រោមបើកពូធាគឺមានកូនសោទ្វារដែកអាចទៅរួចទេថាគេបើកទ្វារឲ្យជនល្មើសចូលមកបាន ទុកថាពុធាបើកទ្វារអញ្ចឹងឃាតករចូលមកលោកក៏ថាពេលប៉ូលីសមកដល់ទ្វារផ្ទះនេះដាក់កលឹះពីខាងក្នុងកូនសោតែមួយក៏នៅក្នុងបន្ទប់ទៀតតើគេចាក់សោទ្វារផ្ទះនេះយ៉ាងម៉េចទៅ សួរខ្ញុំខ្ញុំអញ្ជើញនាងមកដល់តាអៅមកធ្វើអ្វីមកស្រូបយកខ្យល់អាកាសមែនទេ ពេលហ្នឹងកូនសោនៅណា ត្រូវធ្វើយ៉ាងម៉េចពេលបិទទ្វារហើយយកកូនសោមកទុកនៅត្រង់នេះបាន អរគុណហើយលក្ខណៈបានជិតល្អណាស់ រួចហើយជួបអីថ្មីទេ ពេលនេះគឺនៅទេ ហើយចុះទៅវិញពេលនេះមែនទេ សេងនៅជិះជាមួយតិចបានទេ ចាបងពេនជួយមើលហាងឲ្យបន្តិចបានទេ មិនគួរនិយាយថងនេះមិនបានសុំទោសណាបងពីងរឿងអ្នកខ្ញុំចង់និយាយជាមួយសេងតែម្នាក់គត់តោះ បងសំដែងមានអីនិយាយជាមួយខ្ញុំម៉េចមិនទាន់និយាយទៀត សុកចង់និយាយតែមិនដឹងថាគូនិយាយបែបណា ខ្ញុំមិនមែនជើងសៀវអ៊ីងបងនៅហ៊ាន5មានអីដែលមិនហ៊ានទៀតដែរ ពូធារបស់នាង26ឆ្នាំមុនចាប់ក្មេងស្រីអាយុ7ឆ្នាំហើយក្មេងនឹងក៏នៅ បងចង់ថាក្មេងស្រីនឹងជាខ្ញុំមែនទេ មែននាងប្រែជាកូនស្រីរបស់ស៊ីចិនតុងដែលត្រូវបានចាប់ខ្លួនឈ្មោះស៊ីថុងមិនក៏មិនភ្ញាក់ផ្អើលអញ្ចឹង ប៉ាប្រាប់ខ្ញុំហើយគាត់ថាពុធាប្រហែលជាចាប់ខ្លួនក្មេងគាត់ថាខ្ញុំប្រហែលជាស៊ីសៀថងចង់ឲ្យខ្ញុំទៅរកស៊ីចិនតុងទៀតផង ហើយនឹងចង់ទៅដែរទេ បងសំដែងខ្ញុំច្បោកច្បល់ណាស់គឺ
ស៊ីចិនតុងជាស្ថិធំតែខ្ញុំគ្រាន់តែជាអាមួយហាងចាប់ហួយ ស្រីល្ងងមិនក៏បាញ់ចៃបណ្ណាជាមួយឪពុកម្ចាំងទៀតស៊ីមានមុខមាត់ស្អាតបាតបែបនេះស៊ីចិនតុងមានគុណស្រីស្អាតចឹងគឺចំណេញណាស់នាងគួរតែទៅពិសោធន៍មើលតែបងគិតថាឱកាសទៅរួចគឺអាចខ្ពស់ណាស់ ហេតុអីបានជាខ្ញុំចង់ចូលក្រុមកាយយួនហេតុអីពេលជួបនឹងស៊ីសៀថេងទៅមានអារម្មណ៍ថាកក់ក្ដៅណាស់ហេតុអីពេលដឹងថាគេស្លាប់ខ្ញុំកើតទុកទាល់តែយំខ្ញុំថាខ្ញុំដឹងចម្លើយហើយ បងថាឯងគួរតែទៅរកស៊ីចិនតុងឲ្យបងចាត់ការល្អទេ កាសែតចុះថាគាត់កើតមហារីកថ្លើមដំណាក់កាលចុងក្រោយ បើអញ្ចឹងត្រូវតែប្រញាប់ទៅកុំឲ្យខ្លួនឯងស្ដាយក្រោយអីចាប់ទៅ ប៉ុន្តែពេលនេះខ្ញុំខ្លាចពួកគេជាក្រុមគ្រួសាររបស់ខ្ញុំព្រោះថាបងរបស់ខ្ញុំស្លាប់ហើយឪពុកក៏មិនដឹងថារស់បានយូរប៉ុណ្ណាដែរបើសិនជាខ្ញុំត្រឡប់ទៅរកពួកគាត់នឹងទៅចោលខ្ញុំដល់ពេលនឹងសល់តែខ្ញុំម្នាក់ឯងខ្ញុំនឹងធ្វើយ៉ាងម៉េចខ្ញុំមិនចង់រស់នៅម្នាក់ឯង កុំខ្លាចអីមិនថាយ៉ាងណាឯងនៅមានបងទៀត ចឹងលេរហស្សនាមរលងតាំងពីអាយុមិនទាន់ដល់20បើកហាងចាប់ហួយហើយលក់របស់ខុសច្បាប់ស្រាបរិយខុសច្បាប់តែមើលធ្លុះបានលឿនណាស់ធុញនឹងក្លិនឆ្អាបឈាមធុញនឹងម៉ាហ្វៀ ចាងស៊ីធាកូនចៅរបស់រលងរហស្សនាមដំបងដែកស្ដាប់ឈ្មោះទៅមិនសូវល្បីមួយថ្ងៃរអ៊ូថាចង់ធ្វើការធំសុំធ្វើជាវរៈបរោះមួយថ្ងៃមិនសុំធ្វើជាដំបងដែកអស់មួយជីវិត ចៅអាយជូបងប្អូនរបស់រលងនៅតាអាវហើយមកលេងហុងកុងតែប្រហែលថ្ងៃក៏ស្រឡាញ់រលងដូចជាភ្លេចបន្ទល់មានគ្រាមួយនោះរលងខឹងហើយគៀសកែវបែកទាំងអស់អាជូទៅទិញកែវមកវិញតែលាក់ទុកមួយហើយគេនិយាយថាបើចង់បានកែវត្រូវមករកខ្ញុំ វាប្រហែលទៅជា មែនហើយរឿងវាងជីវនឹងឯង ស្អីគេខ្ញុំចង់រឿងកូននេះណាកាន់តែមើលកាន់តែជក់ ហ៊ាយុននិយាយថាដំបងដៃចង់ធ្វើធំទើបធ្វើការធំរលងទៅរកអាយជូនៃតាអាវហើយក៏ព្រមជួយការងារគេតែម្នាក់ឯងហើយជឿថាកំពុងនិយាយនេះក្តីចាប់ខ្លួនកៅយួន ខ្ញុំគិតថាពូហួរពិតជាហ៊ានសម្លាប់រុយ មានផនតាំងអី គ្មានតែពូលីប្រាប់ឲ្យស៊ីវអ៊ីងត្រឡប់ទៅរកឪពុក គេចង់ឲ្យស៊ីវអ៊ីងបានទ្រព្យសម្បត្តិរបស់ស៊ីចិនតុង បែបនេះគឺបកស្រាយបានហើយណែពេលហ្នឹងពួកគេអត់បានលុយលួសខ្លួនចំណាប់ខ្មាំងខ្លាចជាកូនស្រីខ្លួនឯងទៅវិញរួចឲ្យត្រួតត្រៃផ្លូវទៅដណ្ដើមទ្រព្យសម្បត្តិវិញ ណាស៊ីចិនតុងជិតស្លាប់ហើយណាត្រូវប្រញាប់ដណ្ដើមយកទ្រព្យសម្បត្តិចាងសេធីងសម្រាប់លោកធីមឲ្យស៊ីវអ៊ីងខ្លាចទៅជាទាយាទតែមួយរបស់គ្រប់ តែពូហួរជាលោកបងដែលគ្មានចិត្តគេមិនចង់ចែកលុយឲ្យអ្នកផ្សេងក៏សម្លាប់រុយទៅ អូខេរឿងរ៉ាវដូចគ្នាបេះដាក់ត្មងប្រាប់អធិការអ៊ីឲ្យទៅចាប់មនុស្សទៅ អូខេ ឆាប់សិនពេលនេះគ្រាន់តែនិយាយពីកម្លាំងចម្រិញចិត្តសម្លាប់នៅដល់ប្រស្នាបន្ទប់បិទស្រាប់មិនបានចាប់មនុស្សយ៉ាងម៉េច កុំតន់ទេ អ្នកតាអាយចូលចិត្តប្រើឫស្សីហាលខោអាវប្រើឫស្សីដាក់កូនសោទេដឹង កូនសៅនៅឆ្ងាយពីបង្អួចពិបាកគ្រប់គ្រងណាមិនបានទេ ឃាតករប្រហែលជាយកកង្ហាលចេញហើយប្រើយន្តហោះបញ្ជាចូលទៅ ខ្ញុំមើលកង្ហារហើយមានធូលីច្រើនណាស់បើមានអ្នកដោះវាចេញធូលីមានស្នាមហើយ ហើយពេលយប់អត្រានេះក៏មិនមែននោះក៏មិនមែនកុំនិយាយថាលូធីងសម្រាប់មនុស្សពិតមែនអស់តកកហើយ ពូលីហើយចុះស៊ីអ៊ីង ស៊ីអ៊ីងនាំម៉ាក់ទៅពេទ្យហើយ សមានតែនៅផ្ទះដឹងបែបនេះទៅប្រាប់មុនហើយ បើមិនប្រញាប់ទៅចាំនៅផ្ទះសិនទៅបន្តិចគេមកវិញហើយវិនពេញក៏នៅជាមួយដែរពូទៅយកតកកបានណា បាទ អេប៊ីងសៀនមកទៅផ្ទះបន្តិចទៅមានរឿងចង់និយាយជាមួយ ពូលីអញ្ចឹងខ្ញុំមិនទៅទេណា បសណ្ដែកក្រហមបយូរហើយកំពុងឆ្ងាញ់ណាស់ណា ហ៎មានលៀបមាត់ហើយ ការពិតទៅមានអីនៅជ័យត្រង់ក៏បានដែរ ដែលឯងមកតាអាវព្រោះមករកស៊ីវអ៊ីងញី មែនហើយ ដឹងហើយស៊ីវអ៊ីងជាសង្សាររបស់វិនពីនហើយមករកធ្វើអី
ខ្ញុំនឹងស៊ីអ៊ីងលេងជាមួយគ្នាតាំងពីក្មេងជាមួយភ័ក្រមកជួបអត់បានទេ ខ្ញុំមិនខ្លាចឯងចាប់ចិត្តលឺស៊ីវអ៊ីងទេតែយ៉ាងម៉េចក៏ជួយយល់ចិត្តដល់អ្នកដទៃខ្លះផងមើលរឿងនេះនៅក្នុងជ្រុងរបស់វិនពីនគេជាកំឡោះតាអាវជាអ្នកប្រុសធំតកូលអ៊ីឯងឃើញគេល្អជាមួយស៊ីវអ៊ីងណាស់មានអីមិនតឹងចិត្តទៅ វិនពីនជាមនុស្សញញឹមច្រើនតែបើមិនពេញចិត្តមិនព្រមនិយាយទេឯងមករកស៊ីវអ៊ីងពេលណាគេតឹងចិត្តណាស់ មូរិចានេះស៊ីអ៊ីងមានរឿងច្រើនខ្ញុំបារម្ភពីគេនៅក្នុងនាមជាមិត្តភ័ក្តិតែប៉ុណ្ណោះនោះទេ ឯងត្រូវជាស្អីជាមួយនឹងគេបារម្ភពីគេក្នុងឋានៈជាស្អីទៅ ណើចនហើយចោះឆាប់ញ៉ាំទៅបើគ្មានអីកុំមកតអាវទៀតអី ខ្ញុំនឹងព្យាយាមមិនអាចឃើញមុខទៀតនោះទេ ណែនិយាយហើយត្រូវធ្វើឲ្យបានណា គួរធ្វើបែបនេះមកយូរហើយ រំខានហើយហុយមានរឿងអី វិនពីនកើតអីកូន វិនពីន ម៉ាក់លេបថ្នាំសិនណាបងចេញ ហើយ តើរកសេវអីមែនទេ ខ្ញុំបានទៅហើយប៉ុន្តែមិនបានជួបគេសោះ អេមកលោកមិនមែនតែអត់ជួបគេម្យ៉ាងទេដឹង ព្រោះថាស៊ីអ៊ីងមានសង្សារជាបងពីងខ្ញុំជាបងប្រុសស្និទ្ធស្នាលនឹងគេខ្លាំងពេកគឺមិនល្អនោះទេ លោកនេះមានភេទផ្ទុយគ្នាពាក់កណ្ដាលបើមានសង្សារហើយត្រូវកិច្ចមុខបាត់នេះហត់ស្លាប់ហើយបងពេលនិយាយអីជាមួយនឹងលោកអី មិនពាក់ព័ន្ធជាមួយគេទេគឺប៉ាម៉ារបស់គេ ប៉ាម៉ាក់គេគ្រាន់តែជាអ្នកដាកាត់មិនស្គាល់គ្នាខ្លាំងបែបនេះក៏ត្រូវខ្វល់លោកមិនហត់ពេកទេអី តែពួកគេចិត្តខ្លាចទៅជាឪពុកម្ដាយក្មេករបស់ស៊ីអ៊ីងខ្ញុំមិនចង់ជាដើមហេតុធ្វើឲ្យពួកគេឆ្លុះគ្នាទេ ស្អី ហើយគិតថាទៅរំលឹកស៊ីអ៊ីងនាងមើលណាមើលឲ្យច្បាស់ណាឲ្យនាងញ៉ាំ មិនក៏ដុតផ្កាឲ្យគ្មានផេះ ព្រោះថាផ្កាធ្វើពីกระดาษភ្លើងរបស់រហ័សកម្មដឹងទេ វត្ថុដែលថានឹងមានបែបជាខ្សែអត់ មានការសម្ដែងរហ័សកម្មក្រាបពីกระดาษភ្លើងទៅបាញ់ឆេះក៏ជាឧបករណ៍ម្យ៉ាងដែរ ហើយឃាតករសាងបន្ទប់បិទស្លាប់យ៉ាងម៉េចឃាតករប្រើខ្សែភ្លើងហើយបិទទ្វារប្រើខ្សែភ្លើងបញ្ជូនកូនសៅចូលទៅក្នុងបន្ទប់ហើយអុជភ្លើងដុតចោល វិធីនេះសាងបន្ទប់បិទស្លាប់តែយើងគ្មានផុតខាងអាងថាបន្ទប់បិទស្លាប់ត្រូវសាងឡើងបែបនេះទេ អ្វីដែលធ្វើនឹងបន្សល់ដានច្រើនអ្នកចូលចិត្តប្រាដង្កៀបគៀបឯកសារគៀបខ្សែសាកថ្មដើម្បីឲ្យវានៅនឹងខ្សែសាកថ្មក្នុងបន្ទប់មានស្នាមត្រកៀបនិយាយស្រួលស្ដាប់គឺដង្កៀបធ្លាប់នៅក្រោមកង្ហារបឺតខ្យល់តែត្រូវមនុស្សយកទៅកន្លែងមួយទៀតពេលខ្ញុំពិនិត្យមើលកង្ហារបឺតឃើញខាងក្រោមមានស្នាមឆេះព្រាល វិធីនេះមិនចាំបាច់ប្រើតិចនិចរបស់ខ្លួនអ្នកណាក៏អាចធ្វើបានកំណត់ព្រំដែនឃាតករមិនចាំបាច់ទេ អ្វីដែលលាក់សំខាន់ជារបស់ដែលបាក់ចំហឃាតករបន្លំជាលូថេងហើយសម្រាប់មនុស្សពិតជាមិនធម្មតាទេគេត្រូវតែចង់លាក់បាំងអ្វីម្យ៉ាង ជនជាតិចិនភេទប្រុសដេកស្លាប់នៅក្នុងផ្ទះស្នាក់នៅតាអាយម៉ោង 6 ល្ងាចថ្ងៃនេះអ្នកស្លាប់ឈ្មោះជើងលៃអាយុ 59 ឆ្នាំ ពូលៃស្លាប់ហើយ អាឡូអូខេប៉ាម៉ាក់បងពីននៅតាអាវប្រាប់ឲ្យខ្ញុំទៅរកអញ្ចឹងខ្ញុំទៅសិនហើយណា អាល័យស្លាប់ហើយឯងដឹងតើមែនទេ ដឹងតែតន់ហន់ហួសពេក មានអ្នកចិត្តខាងប្រាប់ប៉ូលីសថាពេលម៉ោង 6:05 នាទីបានឮសំឡេងចម្លែកនៅផ្ទះអាឡ័យពេលនឹងយើងពីរអ្នកប្តីប្រពន្ធឯងនិងវិនពីនក៏នៅផ្ទះយើងឯងក៏ឃើញវិនពីន អត់ទេ
ពេលដែលខ្ញុំទៅវិញម៉ោង 6:20 នាទីបងពីនទើបទៅមកវិញ មិនមែនទេវិនពីនមកយូរហើយគេនៅជាមួយពួកយើងរហូត ឲ្យឆ្លៃកុហកអញ្ចឹងហ៎ វិនពីនជាកូនប្រុសខ្ញុំគេជាមនុស្សយ៉ាងម៉េចអ្នកជាម្ដាយដឹងច្បាស់បំផុតគេចិត្តល្អម្លឹងសម្រាប់មនុស្សមិននឹងកើត មែនហើយណែឯងនិយាយតាមមួយម៉ាត់ពួកប៉ូលីសអស់ទាំងនោះមិនសង្ស័យវិនពីនទេរឿងតែប៉ុណ្ណឹងឯងក៏មិនជួយអញ្ចឹងអី បងពីនជាកូនប្រុសរបស់អ្នកទាំងពីរគេមិនមែនជាជនល្មើសហើយខ្ញុំជាស្អីខ្ញុំគឺជាប៉ូលីសឲ្យនិយាយកុហកអញ្ចឹងត្រូវចាប់ខ្លួនខានធ្វើជាប៉ូលីសជាមិនខានទេថែមទាំងត្រូវដឹងរឿងរាំងការធ្វើការទៀតស្អីក៏វិនពីនមានគិតពីអារម្មណ៍ខ្ញុំខ្លះទេ វិនហួរ ណែហេនៅឲ្យស្ងៀម រហស្សកម្មរបស់នាងដោយការលងចិត្តរបស់នាងអន់ណាស់ ខ្ញុំធ្វើពេញទំហឹងហើយ មែនហើយមិនគេនាងដឹងថាខ្ញុំណាត់ជួបជាមួយនឹងពួកគាត់នៅហាងនំ មួយលោកចូលចិត្តញ៉ាំនំពេលខ្ញុំគិតថាលោកមុខជាមិនណាត់ជួបពួកគាត់ជួបនៅផ្ទះសិនជាទេមែនទេ មិនគេនាងដឹង ខ្ញុំថាពួកលោក3នាក់មុខជាមិនចង់រំលឹកពីផ្ទះនឹងប្រហែលទេ ហេតុអីបានជានាងដឹង លើកដំបូងដែលលោកប្រាប់ខ្ញុំថាលោកនៅតែឯងលេងជាមួយនឹងវិនពីនសៀវអ៊ីងតាំងពីតូចខ្ញុំក៏ឆ្ងល់បាត់ទៅហើយលោកតាអ៊ីកំណត់បុរាណគាត់មានតែចៅប្រុសម្នាក់ត្រូវចង់ឲ្យលោកនៅជាមួយគាត់មិនព្រមឲ្យលោកនៅតែឯងទេ និយាយទៀត តែខ្ញុំមិនយល់សោះទោះជាតារបស់លោកបាត់បង់កូនប្រុសក៏នៅមានចៅប្រុសដូចជាលោកហេតុអីបាននៅខ្វល់ពីហុងស៊ុយម្លឹងតើតានឹកឃើញថាមានផ្លាក់ព្រលឹងដែលគ្មានឈ្មោះមួយខ្ញុំក៏ទៅសួរបងប្រុសទើបដឹងអត្ថន័យថាវាយ៉ាងម៉េចផ្លាក់ព្រលឹងនេះមានសម្រាប់ដំណើរក្មេងស្រាប់នៅក្នុងផ្ទៃលោកតាមិនត្រឹមតែបាត់បង់កូនប្រុសថែមទាំងបាត់បង់ចៅទៀតបានលើថាចៅដែលនៅក្នុងផ្ទៃខ្ញុំគិតថាអ៊ីម៉ងសៀនដែលនៅមុខខ្ញុំការពិតជាអ្នកណាទៅ មែនខ្ញុំជាអ្នកណាទៅ 不去知過去今天以後怎走更遠所有的昨日埋藏了意義不記得哪裏起點明日便沒紀念我是我隨年隨月那片段如當天的他不出現並未及時轉，這日誰來提示我，來渡過險惡與考驗？誰親手改寫這一段？誰活着就像平衡線？